សុស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការស្លម្ជូរដើមចេកជាមួយនឹងក្បាលត្រីអញ្ចឹងគ្រឿងផ្សំសំខាន់នោះរួមមានចាយើងមានក្បាលត្រីនេះបងប្អូនហើយខ្ញុំបានលាងស្អាតធ្វើស្អាតហើយនេះគឺដើមចេកបងប្អូនយើងចាត់អញ្ចឹងជាស្ដើងអញ្ចឹងហើយយើងត្រាំទឹកក្រូចឆ្មាឲ្យវាភ្លឺអញ្ចឹងចាហើយនេះគឺខ្ញុំប្រើម្ជូរត្រួយអំពិលហើយនេះគឺស្លឹកម្រះព្រៅបងប្អូនខ្ញុំដាក់ខ្លះសេទូទឹកកកអញ្ចឹងវារៀងខ្មៅចានេះគឺមើមខ្ទឹមសហើយនេះគឺរំដេងហើយយើងមានម្ទេស3គ្រាប់នេះចានេះគឺម្សៅស៊ុបខ្នុរចានេះគឺស្ករសហើយនេះគឺទឹកត្រីអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំដាក់រៀបចំដាំទឹកបងប្អូនដាំទឹកយើងធម្មតានេះហើយទឹកហ្នឹងយើងដាំឲ្យពុះចាអញ្ចឹងបន្តិចទៀតខ្ញុំយកគម្របឆ្នាំងមកគ្របដើម្បីវាឆាប់ពុះផងចាអញ្ចឹងយើងទុកមួយស្ទុះទៅចាឥឡូវទឹកពុះហើយជាបន្តទៀតគឺខ្ញុំនឹងដាក់គ្រឿងក្រៅផ្សេងទៀតចូលចាឥឡូវខ្ញុំដាក់ទឹកត្រីចូលបងប្អូនទឹកត្រីហ្នឹងគឺខ្ញុំដាក់1ស្លាបព្រាបាយកន្លះខ្ញុំប្រើទឹកត្រីហ្នឹងជំនួសប្រហុកបងប្អូនចូលចិត្តប្រហុកបងប្អូនជ្រុំប្រហុកចាឲ្យខ្ញុំដាក់មើមខ្ទឹមសហើយនឹងរំដេងចូលដែរហើយជាបន្តទៀតខ្ញុំរំងាស់បន្តិចទៅចាឥឡូវនេះគឺខ្ញុំដាក់ត្រីនឹងចូលបងប្អូនហើយបន្ទាប់មកទៀតគឺខ្ញុំនឹងយកគម្របឆ្នាំងមកគ្របទុកមួយសន្ទុះរហូតដល់វាពុះបងប្អូនចាឥឡូវនេះគឺខ្ញុំដាក់ម្សៅស៊ុបខ្នុរបងប្អូនម្សៅស៊ុបខ្នុរហ្នឹងខ្ញុំដាក់កន្លះស្លាបព្រាបាយឬស្ករសនេះខ្ញុំដាក់1ស្លាបព្រាបាយចាយើងកូរវាបន្តិចទៅឲ្យវាចូលគ្រឿងក្រៅហ្នឹងចាខ្ញុំដាក់ម្ទេសឲ្យហើយដែរម្ទេសនេះខ្ញុំដាក់3គ្រាប់ហ្នឹងចាឥឡូវខ្ញុំដាក់ដើមចេកចូលបងប្អូនដើមចេកនេះគឺយើងបានហាន់ជាទូចចឹងហើយក៏យើងបានលាងដាក់ទឹកក្រូចឆ្មាឲ្យស្អាតដែរក្រូចឆ្មាហ្នឹងគឺយើងចាត់ជាចំណិតដាក់នៅក្នុងទឹកបងប្អូនហើយយើងត្រាំដើមចេកនេះដែលយើងចាត់ហើយហ្នឹងនៅក្នុងទឹកក្រូចឆ្មាហ្នឹងមួយសន្ទុះទៅឥឡូវនេះគឺខ្ញុំស្រង់យកមកដាក់ក្នុងឆ្នាំងនេះតែម្ដងហើយបន្ទាប់មកទៀតគឺយើងរំងាស់ឲ្យដើមចេកយើងនេះរៀងស្លោកសពបន្តិចបងប្អូនហើយយើងរំងាស់ហ្នឹងយើងមិនបាច់ក្រូពេយើងចំហគ្រប់ឆ្នាំងអញ្ចឹងណា
ចាជាបន្តទៀតនេះខ្ញុំដាក់ត្រួយអំពិលចូលបងប្អូនបើបងប្អូនប្រើម្ជូរអំពិលទុំក៏បានម្ជូរសណ្ដាន់ក្រៀមក៏បានឥឡូវខ្ញុំប្រើត្រួយអំពិលចាបន្តមកទៀតគឺខ្ញុំនឹងយកវែកជ្រុំបន្តិចបងប្អូនដើម្បីឲ្យវាចេញជាតិជូរចាហើយជាចុងក្រោយគឺខ្ញុំដាក់ស្លឹកម្រះព្រៅបងប្អូនហើយបន្តមកទៀតខ្ញុំទុកវាមួយសន្ទុះទៅយើងអាចញ៉ាំបានហើយបងប្អូនងាយស្រួលធ្វើទេសម្លម្ជូរចេកជាមួយនឹងក្បាលត្រីចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ